មខ្សែទឹកខាងក្នុងបាធាយកំពង់ចាមជាមួយនឹងមហានសាយផ្លោះបាទបាទមកហើយបាទគុណបាទសូមអង្គុយចុះបាទគណៈកម្មការមើលអត់ឃើញទេបាទខ្លាក្រហមឯកស្ថានពណ៌លឿងខ្សែទឹកខាងក្នុងមហានសាយផ្លោះឯកស្ថានពណ៌ក្រហមរាយប៉ាយបាទអរគុណណាស់បងមីងឡុង ស្រុកប្រធាយបាទ ឧបត្ថម្ភខ្ញុំមួយលោកគ្រូម្នាក់50មួយកាហ្វេដាវ បាទ បាទឥឡូវយើងបន្តទស្សនាគូអូប្រហាក់ប្រហែលគ្នាល្អណាស់ បាទ ការភូគងនេះពិតជាជក់ចិត្តដល់អារម្មណ៍បាទជាមួយនឹងចំណោះទូកបាទខ្លាក្រហមអាយយខ្លាក្រហមដកហើយអាខ្លាក្រហមកំពុងតែដកបាយអា ខ្លាក្រហឹមមកពីបាធាយបាទថែមទៅចុះបាធាយនឹងស្រុកខ្ញុំហើយ អូយបាទដកបាទហើយនេះ បាទ ដកដកដកយកតែមែនតែនហើយ ដកហើយ បាទ ខ្លាក្រហឹមបាទ អូយបាទឥឡូវនេះបាទដល់ហើយពាក់កណ្ដាលទូក